តួស្រីរបស់យើងសម្ដែងដោយ Yumi Nishimiya ដែលសាររឿងមួយហ្នឹងគឺនិយាយអំពីតួប្រុសតួស្រីរបស់យើងហ្នឹងគឺជាកូនជាប់ម៉ែជាប់ឪដែលម៉ែឪវាពីរនាក់ហ្នឹងបានរៀបការជាមួយគ្នាអញ្ចឹងហើយពីរនាក់នេះក៏កើតទៅជាបងប្អូនម៉ែផ្សេងឪផ្សេងអញ្ចឹងទៅតែដល់តែម៉ែឪអត់នៅនៅទុកឲ្យតែពីរនាក់អញ្ចឹងទៅអាតួប្រុសយើងហេតុតែគ្នាពេញវ័យហើយមានអីតែងតែមានការពាក្យវាតាអេអាមកមើលមានការលៀងកណ្ដុងអីចឹងទៅតួស្រីយើងឃើញដូច្នេះហើយមានការថតទុកគេហៅថា blackmail អីដើម្បីថាគម្រាមកំហែងតួប្រុសយើងបានគ្រប់រឿងឲ្យធ្វើអីធ្វើអីអញ្ចឹងណាគឺមុខតួស្រីយើងនឹងខ្សែនមានក្តីសុខតែម្ដងដល់ទៅពេលអញ្ចឹងហើយតួស្រីយើងក៏មិនបង្អង់យូរដែរយកវីដេអូដែលតួស្រីបានថតហ្នឹងមកគម្រាមអាតួប្រុសយើងហ្នឹងដើម្បីឲ្យអាតួប្រុសយើងព្រមធ្វើរាល់អ្វីដែលតួស្រីយើងសំណូមពរហើយតួស្រីយើងសំណូមពរអត់មានអីទេគ្រាន់តែចង់ថាបើសិនជាតួប្រុសយើងពាក់វ៉ែនតា VR អញ្ចឹងហើយនោះឲ្យតួស្រីយើងធ្វើឲ្យផ្ទាល់តែម្ដងទៅនេះខ្ចាយត្រុលញាក់សាច់របស់គេម៉ែកូនដល់តែបានអញ្ចឹងហើយមានអីមកហៅតួប្រុសយើងបរៀនព្រឹកល្ងាចថ្ងៃយប់អឺមានតាំងពីហៅសង្សារមកឲ្យបរៀនក្បាច់ឲ្យទៀតញាក់សាច់របស់គេម៉ែកូនអសលូតចុះលូតឡើងពណ៌ស្វាយហ្នឹងគឺជាលេខកូដកុំភ្លេចទៅ search មើលធានាថាមិនខកបំណងក្បាច់គុណតួស្រីរៀងចកេះអែមសាហាវញាក់សាច់ស្អាតហ្មង។